Okay, សូមស្វាគមន៍មកកាន់ឆានែលរបស់ខ្ញុំសាជាថ្មីម្ដងទៀតហើយពុទ្ធីអភិសំបាទខាងនេះខ្ញុំលេងហ្គេមអឹមអិលអេវិនធើម្ដងទៀតហើយគឺម៉ូបាយលីជិនអូខេចឹងខ្ញុំសង្ឃឹមថាបងប្អូនពេញចិត្តវីដេអូហើយនឹងហ្គេមមួយនេះដែលវាទៅតែចេញថ្មីថ្មីហ្នឹងហើយហើយខ្ញុំក៏យកមកផុសលេងនៅក្នុងឆានែលរបស់ខ្ញុំបាទជារៀងរាល់ថ្ងៃចឹងខ្ញុំរីមខមមិនទៅបងប្អូនថាកុំភ្លេចជួយចុច Subscribe ហើយនឹងដាក់រូបកណ្ដឹងឲ្យខ្ញុំអ្នកមួយផងដើម្បីទទួលវីដេអូថ្មីពីវីដេអូបាទពីវីដេអូអូខេខ្ញុំផុសអស្ចារ្យច្រើនដើម្បីឲ្យបងប្អូនពេញចិត្តនឹងទស្សនាឆានែលរបស់ខ្ញុំអូខេចឹងខ្ញុំសង្ឃឹមថាបងប្អូនជួយចុច Subscribe ហើយនឹងដាក់រូបកណ្ដឹងហើយនឹងចុច Like ចុច Share ឆានែលរបស់ខ្ញុំបាទផងគឺពុទ្ធីអភិសរនឹងឥឡូវបងប្អូនមកភ្លេចជួយទស្សនាហ្គេមរបស់ខ្ញុំដូចតទៅអូខេ